ចាសសូមគោរពនឹងជម្រាបសួរព្រមត្តដែលតែងតៃនយុគគមត្រលើលឺ FP Delinyu របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកពរមមានកំសាន្តដែលតកតងទៅនឹងចំទាវដេតម៉ាលីណាសុកចិត្តឲ្យគេយល់ច្រឡំថាជាមនុស្សអាក្រក់ប្រសាទជាងធ្វើពុតជាមនុស្សល្អចង់ដឹងរឿងរ៉ាវលំអិតបន្ថែមពីណានោះសូមទតទស្សនា បន្តជាមួយនឹងខ្ញុំមកទល់ពេលនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅតែបន្តចាប់អារម្មណ៍ខ្លាំងទៅលើគ្រួសាររបស់អុកញ៉ាដួងឆាយនិងលោកជំទាវដេតម៉ាលីណាព្រោះបុត្របីជីអតីតគូស្វាមីភរិយាមួយគូនេះបានប្រកាសលេងអ្នកនាងនេះដាច់ស្រេចកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2020ចំណងទៅក៏ដោយប៉ុន្តែនៅមានមហាជនច្រើន ចង់ឲ្យពួកគាត់ត្រូវរើគ្នាវិញព្រោះគន្លងមកនៃប្រពន្ធអបညာខាងលើស្រឡាញ់ផ្អែមល្ហែមរស់នៅយ៉ាងមានសុភមង្គលបើទោះបីជាគន្លងមកអ្នកប្រប្រើប្រាស់បណ្ដាញសង្គមជាច្រើនមិនចេះយុបល់ចង់ឲ្យអ្នកទាំងពីរផ្សះផ្សាគ្នាវិញប៉ុន្តែនៅថ្ងៃទី28ខែមករាឆ្នាំ2021ជំទាវដេតម៉ាលីណាបានរៀបរាប់ក្នុងសារមួយក្នុងនេះបដិសេធមិនអាចទទួលទរំរួមរស់ជាមួយ គ្នាជាប្តីប្រពន្ធជាមួយអុកញាដួងឆាយម្ដងទៀតដាច់ខាតព្រោះថាលោកជំទាវខ្លាចជົບរឺដោយការពីរ13ឆ្នាំមុនម្ដងទៀតបន្ទាប់ពីមិនអាចបកក្រោយនៅថ្ងៃទី29ខែមករាឆ្នាំ2021នេះលោកជំទាវដេតម៉ាលីណាស្រាប់តែបានបង្ហោះសាភ្លាយជាថ្មីនៅលើកាណេនេះ Facebook តរខ្លួន ណេសានូមានគ្លំភាសាថាជំងឺដែលគូឲ្យឆ្លាច់បំផតគឺជំងឺតူឯងមើលឃើញអ្នកនតីມັນស្មើនឹងខ្លួនឯងសុខចិត្តឲ្យគេយល់ច្រឡំថាជាមនុស្សអាក្រក់ប្រសាទជាងធ្វើពុតជាមនុស្សល្អផ្កាស្អាតព្រោះសម្រោះមនុស្សឆ្លៃធ្នូគង់គួព្រោះអត្តចរិតមីយាតល្អចា៎នេះគឺជាការលើកឡើងរបស់លោកជំទាវដេតម៉ាលីណាផងដែរប៉ុន្តែក្នុងអត្ថន័យនេះ យើងមិនដឹងថាលោកជុំទាវបានសម្ដៅទៅលើអ្នកណានោះទេប៉ុន្តែលោកជុំទាវបើតាមការអានសាររបនេះរួចគឺឃើញថានៅតែមានចម្ងល់มันอาจជានីជាមួយនឹងលោកអង្គញាចាស់វិញ pluy តកតងទៅនឹងព៉ាមីនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតៃតែនឹងគ្រប់ត្រូលនៅលើ FB Delinyu របស់នាងខ្ញុំប្រសិនបើលោកនេះចង់បន្តទទួលបានព៉ាមីនថ្មីថ្មីក្តៅក្តៅហ្វឹកផ្លែកហើយទួនហេតុការនោះ សូមជួយចុច like share និង subscribe លើ channel របស់នាងខ្ញុំផងដើម្បីមិនតរទទួលបានពរមីថ្មីថ្មីបន្តតាមទៀតមានពាក្យពេចសម្ដីត្រង់ណាមិនសមរម្យនោះវាសំខាន់ទេឲ្យទុះទុកជំនុំផងដែរចាស់សូមអរគុណក៏សូមជម្រាបលា